Good afternoon, and welcome back, everybody, to this closing session. Building on Strengthening network knowledge sharing and capacity building for scaling up agroecology, which had coordinator for ASSET. So our session dealt with strengthening networking, knowledge sharing, and capacity building for ការគ្រប់គ្រងដែលតបដោយរដ្ឋាភិបាលនិងសហជីវភាពជាមួយនឹងគម្រោងអនុវត្តជាមួយនឹង
Excuse me to my presentation here. So in our session 2A, we basically have... 2A,
hai tổng tiếp tổng phi và rắc lấy mỗi cái bom ngay tiếp cái phần mới sẽ lấy được cả đều tốt cập nhật của Nam để tất cả đều biết phần đang là đang lãng hai tổng tiếp tư dân miên chỉ cả phía sang kia phía sang kia thôi chỉ cả phía mình cần chuẩn bị chưa luôn phải ở trong phần mới đã tốt rồi. Now we see. The question is, what do you see? Is it acceptable for you like this? Day two, session 2A, which I think is not the right slide, probably. Day two. If you move down, you will get to the... Right now, we're seeing the presentations. Okay, let me check. That's okay. I will just walk you quickly through through the individual takeaway messages, if that's okay for you. I cannot manage to put up the wrap-up presentation that we have put together. So if that's fine with you, I'll just quickly walk you through. Okay, you have around 3 to 4 minutes, yeah? Okay, so we had the first presentation by... bằng hai đời Akalawi Elowa bật bằng hai tiếng mũi cơ bản tận bắt đầu bắt mũi chơi tram mũi chơi tram được đây xe đang nông bắt đầu bắt specific bắt đầu bắt tiếp từ chơi sản đặc tam bắt đầu tiếp miền bắc bằng hai miền bắc bằng hai từ bắt đầu tận năng lực chấm hay năng đời lúc Asuman bỏ mát gặp cả trong bằng hai đời tôi tru vì sao còn lực thì muối từ bọn hai vì giờ ta toàn tận năng cascam mà các áp lực nội tại cao chiết cái thứ tư mình cao chiết thay cao chiết cái mình cao có cách rung giang lăng la được trong cả tất cả chúng tôi mục tiêu là bảo quản tài tuần tiên là đây đối chiếu đại bạch châu là được đâu về tất cả chiết làm đại chiết hay có mình cao xoay rô nơi cao tụ tập bàn cho phút sau đó năm tới Financial mechanism. Jonaka, I think also
Slide number
ដែលជាបានវិសាខាដែរនៅពេលដែលស្ងើនឹងពុទ្ធីនេះគឺបានវិសាខាត្រានមែនតើប្រសូមអរគុណដល់យើងទាំងអស់ដែរជាមួយចំណេះសាគន្លឹះសាគន្លឹះអរគុណជំនួយនៅក្នុងកិច្ចសន្យាពលរបាយនៃកិច្ចសន្យាពលរបាយទៅទីជប៉ុនឬក៏ទីជប៉ុន ក្នុងការគុំជាក់ណាគឺមានការចាប់អារម្មណ៍ព្រោះជាសកម្មភាពផ្សេងៗនិងសកម្មភាពរបស់សហគមន៍ឬក៏សហគមន៍ជាតិនេះដើម្បីស្វែងរកបញ្ចុះបាយដើម្បីផ្លាស់ប្តូរកិច្ចសន្យាពលរដ្ឋនិងគ្រប់គ្រងលើការគ្រប់គ្រងពលរដ្ឋដើម្បីជួយទៅរកអេអ៊ីហើយនិងអេសអេសអេសហើយជាពិសេសគឺជាដៃគូរបស់ស្ថាប័នហ្នឹងគឺជាចំណុចកំពូលដើម្បីអនុវត្តអនុញ្ញាតឲ្យទូអង្គភាពហ៊ុន ក្នុងការចូលរួមចំណែកប្រកបដោយសេរីភាពដោយជាពិសេសគឺសាសអង្គការរបស់បរិញ្ញាបត្រនិងពីការប្រោនឡើងលើគឺជាសាសមួយនឹងសំខាន់ដើម្បីធានាថាគោលនយោបាយត្រូវបានបោះឆ្នោតនៅក្នុងការបង្កើតឡើងពីទូអង្គភាពព័ន្ធដើម្បីធ្វើការនៅលើទិដ្ឋភាពជាក់ស្ដែងជាពិសេសក្នុងការបង្កើតគោលនយោបាយដើម្បីឲ្យមានទូអង្គភាពព័ន្ធរបស់ចូលរួមហើយជាពិសេសចំណុចប្រសងទៀតគឺឧបសគ្គ ចំណុចចុងក្រោយគឺវិស័យកិច្ចជននឹងគឺអាចធ្វើការបានអបអរពុទ្ធជាមួយនឹងការលើកទឹកចិត្តជាពិសេសគឺតម្រូវឲ្យមានការអភិវឌ្ឍនៅជំរឿនផ្សេងៗដើម្បីផ្ដល់នៅគេហៅប្រអប់ផងគុណលើធាតុជោលើធាតុជោលរបស់កសិកម្មដែរ បាទសូមស្វាគមន៍តប បានចឹងគឺក្នុងពេលដែលផងដែរក៏យើងបានកិច្ចសន្យាលើគោលនយោបាយក៏យើងបង្ហាញអំពីទិដ្ឋភាពអឺផលិតជីវធម៌ផ្សេងៗនៅក្នុងគម្រោងអាសេតប្រូជេកនៅក្នុងគម្រោងអាសេតផងដែរជាយន្តការការតែយន្តការមួយដែលអាចធ្វើការគ្រប់គ្រងទៅលើ AE ហើយនិង SFS ដើម្បីសាបជួបជាមួយនឹងកម្រិតទិដ្ឋភាពរីកាក៏ដូចជាអាស៊ានផងដែរ ហើយក៏ជាឧទាហរណ៍នៃផលប៉ះពាល់លើនៅកន្លែងជាក់ស្ដែងនៃការគ្រប់គ្រងគោលនយោបាយដើម្បីអភិវឌ្ឍនិងលើកកម្ពស់ប្រព្រឹត្តកសិកម្មក៏ដូចជាការស្ដារនៅប្រព្រឹត្តនៅក្នុងប្រទេសវៀតណាមជាផងដែរហើយក្នុងនោះក៏មានដំណោះស្រាយជំនួយ6ស្វែងសមាជិកជំនួយ2នឹងការផ្ដល់ការអនុវត្តជំនួយ2ហើយគម្រិតរំលងនៃការផងដែរគឺជាគម្រិតរំលងថាតំបន់ដែលអនុម័តអនុម័តអាស៊ានដើម្បីធ្វើការសម្របសម្រួលដោយប្រទេសឡាវ ដើម្បីបង្កើតកិច្ចសន្យាគោលនយោបាយស្តីការបង្កើតកិច្ចសន្យាគោលនយោបាយក៏ដូចជា AE ក្នុងចំណោមសមាជិកអរបអាស៊ានគឺជាគោលបំណងចុងក្រោយដើម្បីស្នើសុំដល់គោលការណ៍អរបអាស៊ានស្តីអំពីគោលនយោបាយគ្រប់គ្រងតម្រូវការផ្លាស់ប្តូរកសិកអេកូឡូស៊ីបាទអញ្ចឹងសំខាន់ណាស់លើចំណុចនេះ ហើយចំណុចកំណត់នោះទៀតគឺពាក់ព័ន្ធជាមួយនឹងការកសាងនៅគោលនយោបាយដែលមានស្រាប់ដើម្បីបង្កើតនៅក្របខណ្ឌពហុភាគីក្របខណ្ឌពហុជាតិក៏ដូចជាមេគីដើម្បីឈ្មោះទៅរក AE ហើយនិង SFS ផងដែរហើយកសិកគឺជាកំណត់គួរក្រោមរបស់រដ្ឋាភិបាលកម្ពុជាដើម្បីសម្រេចបាននៅគោលនយោបាយគន្លឹះរបស់ប្រទេសនិងយុទ្ធសាស្ត្រជាពិសេស ពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍកសិកម្មប្រកបដោយនិរន្តរភាពក៏ដូចជាប្រយុទ្ធប្រឆាំងនឹងការសឹកគ្រោះនៃដីធ្លីជីវៈចម្រុះការពារៈសន្តិការពារៈជីវៈចម្រុះនិងការបន្សុំការបំរើប្រកាសធានការការប្រភេទផងដែរហើយក្នុងប្រទេសវៀតណាមក៏យើងបានលើកិច្ចសន្យានៅក្នុង UNFSF ជាពិសេសគឺជាផ្នែកការសកម្មភាពយុទ្ធសាស្ត្រជួបជុំជ្រោយដែលបានត្រួសត្រាយផ្លូវ ដើម្បីឲ្យមានប្រព័ន្ធសន្តិសុខស្បៀងប្រកបដោយនិរន្តរភាពនិង
ហើយសូមរីករាយនៃថ្ងៃនេះបាទសូមអរគុណច្រើន